អ្នកប្រកាសនឹងខ្លាយជាបុគ្គលជោគជ័យនៅថ្ងៃណាមួយមិនខានប្រសិនបើមានចំណុចទាំងបីនេះប្រសិនបើអ្នកកត់សម្គាល់មនុស្សជោគជ័យដែលអ្នកស្គាល់អ្នកនឹងឃើញពួកគាត់សន្តិមានចំណុចទាំងបីនេះប្រសិនបើអ្នកមានចំណុចទាំងអស់នេះខ្ញុំជឿថាអ្នកនឹងជោគជ័យឆាប់ឆាប់ បើសិនជាអ្នកមិនទាន់មានទេអ្នកអាចព្យាយាមកែប្រែពីព្រោះវាមានសារៈសំខាន់ណាស់ដើម្បីជោគជ័យមួយល្បឿននៃការអនុវត្តគាត់ចាប់ផ្ដើមអ្វីមួយយ៉ាងឆាប់រហ័សនៅពេលគាត់ទទួលបានព័ត៌មានហើយគាត់គិតថាវាគួរតែធ្វើគាត់នឹងចាប់ផ្ដើមធ្វើភ្លាមៗតែម្ដងគឺគាត់ធ្វើដោយអត់មានថ្ងៃស្អែកអញ្ចឹងឧទាហរណ៍នៅពេលដែលពួកគេអានសៀវភៅបន្តមកទទួលបានព័ត៌មានល្អដែលគួរតែធ្វើគាត់នឹងអនុវត្តភ្លាមៗ សមត្ថភាពនៅក្នុងការចាប់ផ្ដើមធ្វើអ្វីមួយនៅពេលដែលមានអារម្មណ៍ថាមិនច្បាស់លាស់នៅពេលគាត់មានអ្វីត្រូវធ្វើគាត់ចាប់ផ្ដើមធ្វើវាទោះបីជាមិនសូវច្បាស់ក៏ដោយព្រោះពួកគាត់ដឹងពីតម្លៃនៃពេលវេលាគឺសំខាន់ព្រោះពួកគាត់ដឹងពីតម្លៃនៃពេលវេលាគឺសំខាន់ប៉ះសិនបើគាត់បរាជ័យគាត់វិញពីវា ហើយគាត់មិនពន្យាពេលគាត់ដឹងតែចាត់វិធានការប៉ុណ្ណោះពេលខ្លះគាត់អាចសុំជំនួយពីគេផងដែរដើម្បីឲ្យកាន់តែច្បាស់នៅអ្វីដែលគាត់កំពុងតែធ្វើឬក៏ឧបសគ្គនានាបីការផ្ដោតតម្លៃនៃពេលវេលាខ្លាំងបំផុតគាត់មិនចំណាយពេលអត់ប្រយោជន៍ដូចជាការមើលទូរទស្សន៍ច្រើនម៉ោងទេឬក៏លេងហ្គេមច្រើនទេគឺគាត់ចំណាយពេលជាច្រើនធ្វើការដើម្បីក្តីសុបិនរបស់គាត់ នឹងគ្រួសាររបស់គាត់គាត់ច្រើនតែធ្វើអ្វីៗផ្លែពីគេដូចជាចូលគេងលឿនហើយក្រៅពីម៉ោង4 ទៅម៉ោង5ដើម្បីហាត់ប្រាណជាដើមហើយគាត់ធ្វើការច្រើនម៉ោងប្រមាណ12ម៉ោងឬក៏ច្រើនជាងនឹងព្រោះគាត់ដឹងថាដើម្បីជោគជ័យឆាប់រហ័សគឺត្រូវធ្វើឲ្យបានច្រើននិងមានភាពឆ្លាតវៃតើបងប្អូនទាំងអស់គ្នាមានប្រមាណចំណុចហើយចូលខមមិននៅខាងក្រោមដើម្បីខ្ញុំដឹងផង